OK សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំលើកយក Minecraft យកមកលេងផងដែរហើយថ្ងៃនេះខ្ញុំលេង mod One Block ដោយសារតែខ្ញុំដាក់ mod ហ្នឹងតាមកវគ្គអីដោយសារតែខ្ញុំអត់ចង់ឲ្យមានវគ្គញញ៉ៃច្រើនអ្នកនរគ្នាOK ឥឡូវយើងចូលទៅក្នុង game ទៅតែតម្រាំចូលបានដល់តែយើងចាំយ៉ាងយូរតិចអ្នកនរគ្នាដោយសារតែវាដើរយ៉ាងយូរដែរអឺហើយខ្ញុំទៅប្រាប់Minecraft ខ្ញុំហ្នឹងជា server ទី2របស់ខ្ញុំ server ចាស់ខ្ញុំលុបចោលអ្នកនរគ្នាឥឡូវយើងចូលមកដល់ក្នុង Minecraft ហើយយើងត្រូវតែរកអីមួយដើម្បីធ្វើណាខ្ញុំអត់ត្រូវធ្វើអីទេដំបូងចូលមកគឺរៀងដើរវុយវក់វុយវក់អូហើយដំបូងខ្ញុំចូលមកខ្ញុំត្រូវទុករង្វាន់ទុកអីសិនអ្នកនរគ្នាមើលទៅវារៀងញ៉ៃញ៉ៃចឹងតែអត់ដឹងទុកអីខ្លះទេដោយសារតែសូម្បីតែកន្លែងខ្ញុំទុកហ្នឹងក៏ញ៉ៃញ៉ៃដែរហើយឥឡូវនេះខ្ញុំកំពុងតែរកអីវ៉ាន់ដែលនៅក្នុង hub ហ្នឹងទុកឲ្យស្រួលបួលទៅចំកន្លែងរបស់វាអ្នកនរគ្នាប៉ុន្តែដោយសារតែខ្ញុំទុករៀងញ៉ៃញ៉ៃចឹងខ្ញុំពិបាកមើលហើយចាំដៃខ្លួនឯងទុកមកទុកមកទៀតអ្នកនរគ្នាឥឡូវអ្នកនរគ្នាមើលសិនទៅដោយសារតែខ្ញុំមិនដឹងត្រូវនិយាយអីទេព្រោះមើលទៅវាញ៉ៃញ៉ៃដែរចឹងណាOK ឥឡូវនេះគឺយើងបានទុករបស់ហើយចឹងយើងត្រូវរកអីដើម្បីធ្វើអូប៉ុន្តែឥឡូវនេះយប់ហើយយើងថារៀបដេកទៅឥឡូវនេះខ្ញុំរកមើលអីបន្តិចសិនដើម្បីកុំឲ្យវាញ៉ៃញ៉ៃខ្ញុំត្រូវយកបានទុកបន្ថែមនៅក្នុងថង់ចឹងណាឥឡូវនេះចាំពេលណាដែលយើងទុកបានហើយយើងត្រូវចូលដេកអូតែខ្ញុំគិតថាយកបានទុកហើយយើងមិនបាច់តដេកអស់គ្នាយើងគិតថាមើលកន្លែងមកយកជបួលសិនណាយើងត្រូវរៀបចំវាបន្ថែមអញ្ចឹងតែយើងត្រូវធ្វើមិនធ្វើមិនចឹងទៀតណាអស់គ្នាដោយសារញ៉ាំមួយយើងរត់ដេកពេកក៏វាមិនកើតអញ្ចឹងហើយយើងមានតែចាំរៀបចំបន្ថែមនៅកន្លែងរបស់យើងអញ្ចឹងហើយបើចាំយើងចូលដេកអញ្ចឹងឥឡូវនេះគឺយើងត្រូវយកអីវ៉ាន់យកអីមករៀបទុកអញ្ចឹងអ្នកនរគ្នាដើម្បីកុំឲ្យណែនកន្លែងរបស់ហ្នឹងអញ្ចឹងណាតែខ្ញុំដឹងថាទុកអីខ្លះអីខ្លះហើយដល់ពេលចុចទៅវាព្រាវវាខុសទៀតហើយដល់ពេលឥឡូវនេះដូចជាខ្ញុំគិតថារកកាប់ឈីមឬក៏កាប់អីចឹងហើយខ្ញុំមើលចុះឡើងចឡើងដើរមកវិញចាប់អារម្មណ៍ខ្លួនឯងមានត្រីនៅក្នុងឡើងពីរហើយអណ្ដើកក៏មានពីរដែរអ្នកនរគ្នាហើយនៅមួយសត្វនេះខ្ញុំទុកវានៅនឹងឥឡូវខ្ញុំកាប់វាតែម្ដងហើយដល់ពេលសាប់និយាយរួមទៅរបស់ខ្ញុំទៅតិចទៀតវាណែនទៀតហើយចឹងហីខ្ញុំត្រូវធ្វើអីឲ្យហើយចឹងណាតែសំខាន់ថារៀបចូលដេកចឹងណាប៉ុន្តែដេកវាអត់កើតទៀតថារៀបដេកវានៅជាប់ monster នេះបាយអ្នកនរគ្នាអញ្ចឹងយើងត្រូវទៅសម្រាប់អាពួកពួកសំពីអីដែលនៅខាងផ្ទះយើងហ្នឹងណាអញ្ចឹងហីខ្ញុំថាតម្រងរកព្រួយរកអីបាញ់អញ្ចឹងពេលបើមិនដំបងថាម្រងកាប់វាផ្ទាល់អញ្ចឹងក្រែងវាមិនចិត្តដឹងទៅពេលដើរទៅនោះវាមិននេះដើរទៅនេះវាមនុស្សអញ្ចឹងវាផ្ទុយគ្នាអញ្ចឹងហើយខ្ញុំក៏ថារកព្រួយខ្ញុំមកបាញ់តែដល់ពេលភ្លេចថាម្រងបាញ់ពួកអស់ហ្នឹងវាទៅដល់ហើយវាទៅគិតថាខ្លាចមានគ្រាប់អញ្ចឹងយើងទៅយកគ្រាប់ព្រួយមកបន្ថែមគ្រាប់ព្រួយមានតែបន្តិចទៀតអ្នកនរគ្នាតែសំខាន់អត់ដឹងថាទុកខ្លួនណាណាទុកហឹបនោះក៏រកមិនឃើញអញ្ចឹងមកមើលហឹបនេះមិនដឹងអូហើយអីដែលចាំបាញ់គេចេះពេល creeper នេះឯងដល់ពេលបងទៅបាញ់ហើយចាប់ផ្ទះបាញ់ឯណាអូយ៉ាងដល់ពេលបាញ់ទៅខុសទៀតហ្មងនេះខ្ញុំបាញ់ទៅអត់ត្រូវសំពីជាប់អញ្ចឹងឆ្កយហើយសំខាន់បាញ់ពួកនឹងហើយតែប្រហែលគ្រាប់សោះគ្រាប់មួយខ្ញុំសល់តិចខ្លាំងមែនតើឡើយយើងដេកសិនណាអរគ្នាOK ឥឡូវនេះគឺភ្លឺហើយអញ្ចឹងយើងមានអីត្រូវធ្វើបន្ថែមទៀតតែដឹងត្រូវធ្វើអីវាវេវវេវបន្តិចណាអរគ្នាមកតែខ្ញុំលេងតើសិនខ្ញុំដឹងថាខ្ញុំត្រូវធ្វើអីខ្លះទេខ្ញុំមិនមែនអ្នកជំនាញខាង Minecraft ហើយខ្ញុំភ្លេចប្រាប់បើសិនជាអ្នកនរគ្នាអាចជួយចុច Subscribe ឲ្យខ្ញុំអ្នកមួយផងដើម្បីឲ្យខ្ញុំអាចផុសវីដេអូទៅអាចនឹងបាន view បាន like ច្រើនជាងនេះអ្នកនរគ្នាមើលទៅសិនខ្ញុំអត់ត្រូវធ្វើអីទេពេលខ្លះខ្ញុំមានត្រូវធ្វើអីច្រើនទេសិតតែអានេះខ្ញុំបើកលេងតែមួយផ្លេតទេពួកអីតាខ្ញុំ តិចទៀតនឹងខ្ញុំសុំដកលុបអា server ចាស់នឹងចោលខ្ញុំតាម server ថ្មីពេល server នេះវាទូចពេកអ្នកនរគ្នាចឹងខ្ញុំត្រូវការ server ថ្មីទៀតអឺកន្លែងនេះខ្ញុំត្រូវ mine ថែមចឹងឲ្យវាអត់អីធ្វើហើយអានេះនិយាយច្រើនអ្នកនរគ្នាមើលទៅខ្ញុំ mine ហើយសុំ spawn មកកាប់អត់ត្រូវទេហក់កាប់ពីរបីដងតម្រាំតែត្រូវ3 4ថៅហើយអូយស្ប៉ាអស្ប៉ាអឺច្រឡំអឺម៉ាញខ្ញុំម៉ាញយូរយ៉ាងយូរដែរដើម្បីខ្ញុំត្រូវការទឹកវាមិនឲ្យទឹកមកទេហើយទឹកបានតែប្រហែលដូចជា3ធុំហ្នឹងតែឡូវខ្ញុំមិនដឹងនិយាយអីទេបើនិយាយទៅអត់យល់ដែរចឹងអ្នកគ្នាមើលកន្លែងត្រីខ្ញុំរៀងកិច្ចវាថាខ្ញុំខ្លាចតែពេលវាមានពឹសដល់អញ្ចឹងពួកអីដូចធ្លាប់ត្រូវពឹសវាម្ដងគាត់នៅឈរក្បែរខ្ញុំអត់ដឹងថានឹងវាមិនប្រកាសទេដល់ពេលហ្នឹងត្រូវពឹសវានឹងក៏មិនដែរហ្នឹងហើយមិនដាក់មិនមកជាប់កាំងគេហ្នឹងហើយអ្នកនរគ្នាមើលទៅបើសិនជាខ្ញុំធ្វើអីរៀងខុសឆ្គងទាំងនេះអធិស្ឋានផងដោយសារខ្ញុំទៅបញ្ចូលសលេងលើកទី1អ្នកគ្នាខ្ញុំអត់ដែលកាត់វីដេអូអីផុសទេទៅលើកទី1ហើយបើកាត់ក៏អត់ចាប់ចុងចាប់ដើមអញ្ចឹងឯងបើកន្លែងត្រីនេះខ្ញុំថាមករំយកវាទៅដាក់កន្លែងទឹកនោះបាន3អញ្ចឹងដល់ពេលនេះអឺអត់ដឹងទៅធ្វើមិនវាទៅហក់ទៅដល់នោះទេតែវាអត់ចូលហើយខ្ញុំឥឡូវវាងាប់ចឹងឯងបើកន្លែងនេះកាប់ជាងប៉ុន្តែចៃដន្យអីភ្លេចមើលគាត់អញកាន់ប៉ែលចេះកាប់ទៅរួចទេណាអរគ្នាកន្លែងនេះថាដបចូលទៅហើយកាប់អាក្បែរងាប់ទៀតដបងទៅកាប់ថាអាមួយអត់រោមហ្នឹងឯងតែវាជ្រុលកាប់ហើយកាប់ចោលខ្លះបើវាណែនពេកដើមឈើនេះខ្ញុំដាក់ដាំហ្នឹងដោយសារខ្ជិលកាប់ឲ្យទុកឲ្យវាមកលុបហើយចៃដល់នេះអីវ៉ាន់ណែនទៀតចឹងខ្ញុំរកអីវ៉ាន់អីមួយដែលត្រូវបោះចោលចឹងឯងហើយបើអ្នកនរគ្នាស្ដាប់ទៅសលេងខ្ញុំរៀងកងកងអីកុំប្រកាន់អាសាសលេងខ្ញុំតែប៉ុណ្្នឹងឯងហើយបើថាឈឺទៀតរត់ទៅលើដើមតែម្ដងចឹងអ្នកនរគ្នាចេះទ្រាំទ្រាំស្ដាប់ទៅដោយសារតែខ្ញុំទៅទៅបញ្ចូលសលេងអីដើម្បីផុសអីចឹងដូចគេដូចឯងឯងលើកទី1ហ្មងអ្នកនរគ្នាទៅមិននឹកឃើញកំណត់នឹងថ្មីថ្មីអត់ដឹងថាត្រូវធ្វើអីយកតនេតនេចឹងចេះមានពេលតនេខ្លះជាងចេះបញ្ចូលសលេងចឹងឥឡូវខ្ញុំអត់មានអីទេអ្នកនរគ្នាចេះមើលទៅដោយសារតែដឹងត្រូវនិយាយអីឯងហើយទៅទៀតហ្នឹងវាត្រូវចប់ពេលដោយសារតែខ្ញុំថតតែបន្តិចបន្តិចទេហើយឥឡូវនេះដោយសារតែវ៉ាន់យើងណែនចឹងហើយគឺយើងមកយកអីវ៉ាន់ទុកខ្លះចឹងកុំឲ្យវាណែនកន្លែងពេកហើយនេះខ្ញុំដឹងថាយកស្អីទុកស្អីខ្លះកន្លែងហ្នឹងហ៎ដោយសារនេះខ្ញុំទុករៀង2ថ្ងៃ3ថ្ងៃដែរហើយទុកយូរហើយទៅខ្ញុំបានបញ្ចូលសលេងហ្នឹងអ្នកនរគ្នាហើយបញ្ជាក់ផងដែរបើសិនជាមានខុសឆ្គងត្រង់ណាកន្លែងណាអីជួយអធិស្ឋានផងដោយសារខ្ញុំទៅតែបញ្ចូលសលេងលើកទី1អីចឹងណាដោយសារខ្ញុំអត់ត្រូវធ្វើអីទេដោយសារតែខ្ញុំអត់មែនចេះលេងមិនក្រៅអីស្ទាត់ទេចឹងចឹងហើយបើកន្លែងខ្លះខ្ញុំរៀងនិយាយវល់តិចចឹងសូមអ្នកទាំងអស់គ្នាកុំកាន់ខ្ញុំអីហើយអីវ៉ាន់ខ្ញុំទុកឡើងរញ៉េរញ៉ៃតែម្ដងអត់ដឹងស្អីទៅជាស្អីទេហើយដោយសារតែណាមួយខ្ញុំថាម្ដងនឹងដូរ server មិនក្រាស់ហ៎ខ្ញុំរងលុប server នេះចោលម្ដងទៀតដើម្បី down server ថ្មី សារតែ server នេះវា server រៀងចាស់ដែរចឹងណាដល់ហើយអត់មែនចាស់ទេ server នេះវារៀងទូចដែរអញ្ចឹងខ្ញុំចង់ down server ថ្មីឲ្យស្រួលលេងដាក់ mod ដាក់អីដូចគេអានេះ mod នេះខ្ញុំលេងតែ mod អនប្លុកមួយឯង OK ឥឡូវនេះគឺយើងមកបញ្ចប់ហើយដោយសារតែខ្ញុំដើរត្រូវធ្វើអីច្រើនអ្នកគ្នា bye ឥឡូវ Minecraft យើងមានតែប៉ុណ្្នឹងឯងចឹងយើងបញ្ចប់តែត្រឹមនឹងបានហើយ bye.